cái bạn bạn hỏi việc mình mới đầu tiên đối diện khi nhận là cái chợ từ sập hai cái lô Rosetta lô cứ chỉ bắt tiền ông ca sản phẩm phim cà phê sản phẩm Campuchia hay cả thật trạng bà xong chuẩn bị xua lô Rosetta bị chung ngay bạn bạn ở con lô tiếng pi đây chấm lại về đầu mà mình nhắc cho room cam thì về thì cái này sẽ bị chuyển gì sai nơi dùng này hay là dùng vào tầm khăn lời và nhà này cả room lô sẽ tìm lúc đây là khang sạc của mình ra chết chỉ sáng cứ nhà đi cà phê ông cà sạp chỉ nhất nơi tầm mười khuyên tham biết cả room lô sẽ tìm lúc nắng nơi tất cả miền nơi Campuchia đã đá khả năng ra tham ba Campuchia nơi tai bàn to bạn đã sát thác miền là cả room lô tìm lúc rồi hỏi riêng ra để bạn cả miền là nó cứ chỉ cả anh vót chấp bắp rồi có với mỗi đại kỳ hai thằng không sùng cúng nít tệ rồi bạn lấy dương trong đang ở bàn bàn nó cứ đôi đại lục tầm pi bàn chỉ phải bày mặt bàn chỉ phải thà nơi không đồng nào phải cả cam xoay rồi cả vật rồi dẹp về phần mùi ngay rồi bọn này đi cặp xe ông cả sạp chỉ chết một căn Campuchia cứ chỉ lúc thì bày hỏi rồi bị lục bàn làng khai chia này đi cặp xe ông cả sạp chỉ chết bên to pi nè sợi rô nát mịt chập tăng bị chăm pi qua mà phải pi một lúc cứ lúc ban bất bình chập đồng nào tôi sẽ cái rồi bọn lúc đòi bình chân nơi sẽ lấy thành ca mũi chung bình ca rô khơi nơi rừng rau rồi cầu bàn hạ chống tẹt thân ca rồi lúc tìm nốt mùi chùm nô nơi Campuchia rồi nốt miên bầm buôn chùm nơi nó bên tai muốn dừng chập đám chùm trong bàn và sạc lấy lấy pi chùm nạp rầm pi sạ lục dân mình lý chùm mình sẵn thật lúc chạm rầm nhà máy đá trong trung bình đầm na pesca cam xoay đầu cặp ở trong cõi robot này đi cặp xe lục vi tận montebello này bà chụp thông xong tôi phải mất bỏ bị xuống gì rồi ở đây để không chạm rầm một kê một lần châu ta đó khi xa lực bằng hà lúc dương miên một tận nạp hiệp đại xa tại nơi Asian dương nick miên lúc đại bàn châu từ thôi chỉ nhẹ đi cặp xe đó là nơi ông cảm thấy chuyện tôi bây chỉ còn mình chia phần chia cam chia đất tại cam một chia chia và thêm mới là diện này trong riêng có miền là một nặng cái tài hay giờ lúc là bị tích qua cái chi một cô anh gửi hay bà dương mưa tình lơ và bỏ tổ của bác quát cứ quan miền là đại trang như nhà bát bằng đèn bọc cái sọt trang hay các bạn trong đặc sản nút chơi quát cho nè đây ca bị sách cũng gặp và thêm cam một chia bà hay quát ba chậm nay phê bởi lia chậm nay thuần thiên là bọc quát đòi ấp miền tập tuôn là ប្រខែឬក៏ប្រតិបត្តិអីពីអង្គការសហគមន៍ជាតិទេបាទហើយគាត់អាចគិតដាក់ចេញពីរដ្ឋាភិបាលដែរហើយគាត់មានបទពិសោធន៍ច្រើនណាស់ចឹងនេះឯងដែលជាមោទនភាពរបស់ប្រទេសដែលនៅអាស៊ានដែលមិនមែនតែអ្នកនាំពាក្យដែលនៅអឺរ៉ុបឬក៏នៅអាហ្វ្រិកទេដែលជាអាចធ្វើជាអ្នករៀបការពិសេសរបស់អង្គការសហគមន៍ជាតិបានបាទគឺជាចំណាប់អារម្មណ៍របស់ខ្ញុំពាក់ព័ន្ធនឹងលោកវិទិតនេះបាទ បាទអរគុណលោកយ៉ាងមីលីខ្ញុំងាកទៅលោករដ្ឋសភាវិញម្ដងបាទលោករដ្ឋសភាយើងដឹងថាកម្ពុជាគឺជាប្រទេសពិសេសមួយជាងគេដោយសារយើងមានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីមួយ1996ហើយបង្គំតែមានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីមួយ1996នេះទេម្លេះសំកម្ពុជានៅពេលនេះមិនមានអ្នករាយការណ៍ពិសេសអង្គការសហជីវិតមកសង្កេតការឬក៏មកវិរំលាយបញ្ហារំលោភសិទ្ធិមនុស្សទេគឺកាត់មានឡើងក្រោយពេលដែលកម្ពុជាឆ្លងកាត់ឬក៏ហ
អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានិងមានអ្នករាយការណ៍ផ្សេងនឹងគឺចាប់តាំងពីឆ្នាំ1993មកបាទលោករដ្ឋាភិបាលត្រង់កន្លែងនេះខ្ញុំចង់ដឹងថាលោកមើលឃើញមានភាពបទានបទងយ៉ាងម៉េចពីការដំណើរទស្សនកិច្ចចុងក្រោយរបស់អ្នករាយការណ៍ផ្សេងលោកវិទិនមុនតបនេះបាទបាទសម្រាប់ background តាក់ទងទៅនឹងទូរទស្សន៍របស់នាយកការពិសេសរបស់អង្គការសហវិជ្ជាផ្នែកការសិទ្ធិមនុស្សយើងឃើញថាការិយារបស់លោកការចេញសេចក្តីថ្លែងការណ៍ចុងក្រោយនេះគឺមានការគ្រប់គ្រងទៅនឹងការរកឃើញកាលពីបេសកកម្មលើកមុនបាទបាទមិនទៀតឆ្ងាយប៉ុន្មានទេបាទប៉ុន្តែការិយាម្ដងនេះវាមានការបញ្ជាក់បន្ថែមអំពីការរកឃើញទៅនឹងសិទ្ធិតាមបច្ចេកទេសណាថាខាងរីខាងគណៈកម្មការសិទ្ធិមនុស្សណាលោកក៏បានចេញបទកម្មដែលតែបើគឺសំខាន់មួយគឺថាបីដូចថាមិនដាក់នឹងទទួលយករបាយការណ៍របស់លោកគឺថាគឺថាចាប់ឈប់ទាំងបាត់ហើយមិនគ្រប់គ្រងបណ្ដាគឺការហេតុទៅក៏យើងគិតថាតាមគឺមានការបដិសេធបាទនិយាយណាហើយក៏ប៉ុន្តែក៏យើងទូស្គាល់ដែរថាបាយការការសរសេរនោះណាក៏ប៉ុន្តែនេះថាមិនបានលើកចេញដូចជាជំនាញមួយចំនួនណាបាទណារាជការខិតខំប្រឹងប្រែងដើម្បីការជំរុញនៅប្រព័ន្ធយុត្តិធម៌នៅក្នុងកម្ពុជាឬក៏ការកែតម្រង់នៅកៅថាពុទ្ធនីតិជាដើមអញ្ចឹងទៅបាទខ្ញុំទទួលស្គាល់ថាកន្លែងខ្លះក៏មិនបានរំលេចចេញពីចំណុចវិជ្ជមានប៉ុន្តែចំណុចធំៗក៏វានៅជាចំណុចដែលចាំបាច់ដែលយើង
ជាតបតៃហើយក៏យើងនិយាយពីជាតបតៃយើងនិយាយពីការបោះឆ្នោតបាទអញ្ចឹងហើយបានជាវិជាកម្មវត្ថុមួយដ៏ចាំបាច់របស់នេនិកាពិសេសនេះបាទ
hay nhị bị cá bắt chéo, việc con đang cái nắp bạn nhiều bài, hay nhị bị cái nắp bạn nhiều bài, kê mình men mưa từ lơ chấm luôn đấy cái nắp bạn là miền tây, kê mình men mưa từ lơ chấm luôn đấy cái nắp bạn này cho một cuộc trò chơi anh tây, kê trong mưa từ lơ cái nắp bạn đây là chia cái nắp bạn và trang mũi bất cọ, bạn và cái mưa từ lơ nặng thuốc bay chia mình miền chấm luôn trang cái nào giữa mưa nơi bạch tây xa đoạn đấy những miền tập bì và chia tập tay nữa xa thì nào rồi bà mấy tập pi thì ta kê bà quân bà chơi như ta chẳng pi nó cứ cứ chỉ cu bà quân bà chơi như ta mà đỏ bà chấm cái mơ từ lơ ca chấm luôn cái nắp bát này châu rúm bát nóc này chỉ cu bà quân bà chơi bất cọt bà thấy giờ mà mơ từ lơ chấm luôn mơ từ lơ chấm luôn mơ từ lơ quân hiện rồi thì bà thấy giờ những khâu nhát tha cái đây còn vón đi cái con nó ca bát nóc trang pi quan phải bấy nhiêu còn mơ khi nhập này ha cái nắp bát được không muối bà to pi ca châu rúm bát nóc pi quan là phải pi máu nếu không trang pi quan là phải bấy từ phát chảo đại sao ấy phát chót cứ tha đại sao tai tha chia cả ta đại con miền cá trồng chi à sản phẩm cái và ta sản phẩm nát đau đại chẳng con cái nắp bạc trang đại con thông môi được cam chiến đó trang ban bạn để phát chở bà và tôi nhớ đây là vừa ao như khang nhận nón biển đó bà nhận được cam thì sáng nâng để lượng ha mình miền miền sở đấy mình nhận được thua đại sao tầm miền cá phát chao nữa cái nắp bạc được thông nhịp bà បាទបាទលោកយ៉ាងមានលេចចៅអ្វីទៅជាគ្រោះថ្នាក់សម្រាប់ប្រទេសជាតិប៉ះសិនបារដ្ឋាភិបាលថ្មីរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតមិនព្រមកែទម្រង់ការបោះឆ្នោតនេះយើងឃើញថាមានច្បាប់មួយចំនួនបានបង្កើតឡើងក្រោយពីមានការរំលឹកគណៈបកប្រឆាំងធំជាងគេគណៈបកសង្គ្រោះជាតិហើយនឹងជាពិសេសតទៅនឹងវិសោធនកម្មលើច្បាប់ច្បាប់គណៈបកប្រឆាំងរបស់អ្នកជាដើមបាទនៅក្នុងនោះអ្នករីកាពិសេសអង្គការសហប្រជាជាតិលោកបានល
មួយឆ្នាំមកនេះលោកមើលពុំឃើញថារដ្ឋាភិបាលនេះក្តីសង្ឃឹមដែលថាមានការប្រែប្រួលជាវិជ្ជមានគឺលោកពុំទាន់មើលឃើញទេជាពិសេសទាក់ទងនឹងការបោះឆ្នោតនេះតែម្ដងហើយលោកមានប្រសាសន៍ថានៅមានរយៈពេលជាង3ឆ្នាំទៀតដែលរដ្ឋាភិបាលនេះមានពេលកែប្រែខ្លួនដើម្បីរៀបចំការបោះឆ្នោតនៅឆ្នាំ2027ដែលជាការបោះឆ្នោតមូលដ្ឋានគឺឃុំសង្កាត់នៅអាណត្តិក្រោយនេះបាទតើមានហានិភ័យយ៉ាងណាទៅចំពោះប្រទេសជាតិនៅកម្ពុជាចំពោះឯកភាពជាតិនៅកម្ពុជានឹងបើសិនបើការបោះឆ្នោតនៅតែមិនអាចរក្សាបានភាពចម្រុះពណ៌ឬក៏ពហុបកចូលរួមនឹងនៅក្នុងការបោះឆ្នោតនេះពេលខាងមុខនោះបាទបាទយើងឃើញហើយថានៅពេលដែលអនុស័ក្តរបស់អ្នកនេការពិសេសបានលើកឡើងមកដាក់ដល់រដ្ឋាភិបាលហើយបើសិនជារដ្ឋាភិបាលនៅតែបដិសេធមិនព្រមកែលម្អមិនព្រមបើកចំហនៅប្រតិភពនយោបាយហ្នឹងយើងឃើញថាប្រទេសយើងនៅទី1យើងនៅតែជាប់ឈ្មោះដដែលដែលត្រូវបានសហគមន៍ជាតិនិងសហគមន៍អន្តរជាតិគេធ្វើការនិគុណមកលើរដ្ឋាភិបាលយើងហ្នឹងបាទទី1ទី2យើងឃើញថាការតវ៉ានៅតែមានការតវ៉ានៅសហគមន៍អន្តរជាតិដែលនិយាយអំពីការបោះឆ្នោតដែលមិនត្រឹមត្រូវមិនយុត្តិធម៌អញ្ចឹងនេះធ្វើឲ្យប៉ះពាល់ដល់មុខមាត់រដ្ឋាភិបាលបាទអញ្ចឹងអត់ចំណេញដល់រដ្ឋាភិបាលយើងទេបាទបាទអរគុណថាបាទកែលម្អនេះបាទបាទភាពមិនចំណេញនេះយើងដឹងទាំងអស់គ្នាហើយកន្លងមកក្រោយពីការរៀបចំការបោះឆ្នោតដែលរងការរិះគន់ថាជាការបោះឆ្នោតខ្លាំងៗក្នុងឆ្នាំ2018ហ្នឹងគឺជាឧទាហរណ៍ជាក់ស្ដែងហើយកម្ពុជានឹងបានខាត់បងអស់ EBA គឺប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបត្រូវគេកាត់ផ្ដាច់អស់ 20% ទៅហើយនៃប្រព័ន្ធអនុគ្រោះពន្ធនេះគណៈសពថ្ងៃនៅសល់ 80% ហ្នឹងគឺកំពុងតែត្រូវបានសហភាពអឺរ៉ុបហ្នឹងរំលឹកម្ដងហើយម្ដងទៀតថារដ្ឋដោយសារតែការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជាប្រព័ន្ធនេះហើយទៅបានជាគេកាត់កាប់ពីពេលកន្លងទៅហើយគេឲ្យរដ្ឋាភិបាលកម្ពុជាពិចារណានឹងកែខ្លួនជាបន្តដើម្បីកុំឲ្យមានការឈានទៅរកការពិចារណាបន្ថែមទៀតនៅពេលណាមួយនោះបាទខ្ញុំចង់ងាកទៅលោករដ្ឋថាវិញលោករដ្ឋថាទោះយ៉ាងណាក៏ដោយនឹងរដ្ឋាភិបាលដូចដែលលោកបានដឹងហើយក្រោយពីមានអ្នករីកាពិសេសនឹងបានបញ្ចប់បេសកកម្មទៅនឹងក៏តែងតែចេញនៅសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ហើយស្ទើរតែខ្លាចតែជាអ្វីមួយនេះខ្ញុំប្រើពាក្យរបស់អ្នករីកាពិសេសតែម្ដងទៅគឺជារូបមន្តដែររបស់អ្នកនំពាក្យឬក៏មន្ត្រីរដ្ឋាភិបាលគឺយើងមានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលនឹងបានចេញមកបកស្រាយទាក់ទងនឹងចំណុចនៃការបោះឆ្នោតនេះគឺលើកឡើងទី1ទាក់ទងនឹងរឿងរ៉ាវថាកម្ពុជានឹងរៀបចំការបោះឆ្នោតបានតាមពេលវេលាកំណត់មិនដែលខានម្ដងណាឡើយហើយទី2នឹងគឺមានការចូលរួមពីគណៈបកនយោបាយផ្សេងៗមិនតិចជាង20គណៈបកទេការពីការបោះឆ្នោតលើកមុនណាការបោះឆ្នោតជាតិឆ្នាំ2023នោះហើយចំណុចទី3លើកឡើងពីការចូលរួមរបស់អ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិតើការបកស្រាយប៉ុណ្ណឹងអាចគ្រប់គ្រាន់ទេអាចធ្វើឲ្យសហគមន៍អន្តរជាតិជាពិសេសអង្គការសហជីវជាតិទទួលស្គាល់ឬក៏ក្រុមប្រទេសលោកខាងលិចនឹងដូចជាសហភាពអឺរ៉ុបអីទទួលយកបានទេបាទអរគុណនឹងឯងចាំឃើញថាខ្ញុំទៅតាមយើងសង្កេតមើលនៅក្នុងភ្លឺឬក៏ទៅតាមការពិភាក្សាខាងគណៈកម្មការសម្ដុកក៏ខំព្យាយាមរកកលហេតុផ្សេងផ្សេងបាទដើម្បីការពិភាក្សាការអនុវត្តរបស់ខ្លួនពាក់ព័ន្ធទៅនឹងពិសេសគឺការគ្រប់ចិត្តរបស់គេដែរដែលទៅយ៉ាងណាក៏យើងទទួលស្គាល់ថាការបង្កើតនេះក៏មានប្រយោជន៍មួយដែរតែអត់ទេណាពជាព័ត៌មានមួយដែលឲ្យយើងចង់បញ្ចាំងនៅចំណុចសម្បត្តិបាត់ណាមួយក៏ប៉ុន្តែឥឡូវនេះតកតងទៅសំណួររបស់លោកដែល
តើតើអន្តរជាតិអាចទទួលយកបានការបកស្រាយនេះទេខ្ញុំក៏មិនអាចឆ្លើយបានខាងស្រុងជូនចំនួនឲ្យសហគមន៍អន្តរជាតិទេប៉ុន្តែតាមទស្សនៈខ្ញុំផ្ទាល់ឃើញថាប្រហែលជាមិនមានទំនុកគ្រប់គ្រាន់ដើម្បីនឹងការពារនៅការអនុវត្តរបស់ប្រជាបាលឬក៏ការខ្វះខាតមួយចំនួនដែលលើកឡើងរបស់ចំណុចកែលម្អមួយចំនួនដែលបានលើកឡើងទេយើងឃើញហើយក្នុងរបាយការណ៍របស់នាយកការពិសេសអង្គការសហគមន៍ជាតិផ្នែកសិទ្ធិមនុស្សនេះគឺក៏បានឃើញមានពាក្យពីរម៉ាត់បាទបាទគឺបកស្រាយពាក្យដូចជាបរិមាណគុណភាពគឺលោកបញ្ចង់ឲ្យយើងផ្ដោតទៅលើបរិមាណដោយយើងផ្លិចពីគុណភាពអ្វីដែលលោកចង់បាននៅពេលនេះគឺថាការធ្វើមួយប្រកបដោយគុណភាពបាទហើយគុណភាពហ្នឹងគឺវាមានចែកនៅក្នុងអតីតស្តង់ដារអន្តរជាតិដូចទៅហើយអញ្ចឹងណាបាទអ្នកណាក៏ដឹងដែរពិសេសគឺថាអ្នកជំនាញសិទ្ធិមនុស្សឬក៏ស្ថាប័នសិទ្ធិជាតិអន្តរជាតិសិទ្ធិតែដឹងហើយបទដ្ឋានសម័យវិទ្យាសាស្ត្រនេះគឺយើងអត់ធ្វើអ្វីមួយដែលកសាសាលុបលុបទេបាទយើងមានសិទ្ធិណាកយើងមានលក្ខណៈវិនិច្ឆ័យយើងមានទេពីសម្ពាធដែលច្បាស់លាស់ឧទាហរណ៍ថាយើងនិយាយពីការបោះឆ្នោតបាទគណៈវិទ្យាបោះឆ្នោតបាទបើនិយាយពីយើងនិយាយថាសេរីនិយាយពីធម៌តើយើងយងតាមមូលដ្ឋានអីខ្លះបាទតើយើងត្រូវសួរសំណួរថាតើគណៈបញ្ញោបាយអាចបង្កើតដោយស្រួលទេបាទព្រោះប៉ុន្តែសិទ្ធិការតែនៅគោលនយោបាយហ្នឹងគិតសមាគមនឹងដើមហ្នឹងហើយតើគាត់អាចនៃតែចោះឈ្មោះគេបោះឆ្នោតមកអានេះចោះឈ្មោះអីចោះឈ្មោះគេបោះឆ្នោតបានស្រួលទេមានការរារាំងឬក៏មានការរំខានអីទេបាទហើយពេលដែលគាត់ឃោសនាមានការរំខានមានការបបិទបិទតែអត់ឬក៏មានឧបសគ្គអីផ្សេងៗដែលអត់បាទហើយការធ្វើនយោបាយហ្នឹងគឺត្រូវអ្នកធ្វើនយោបាយបានព្រោះត្រាតែជាងតម្រូវរបស់គាត់គឺសេរីភាពជាមូលដ្ឋានណាត្រីទៀតរៃទៀតនឹងការបញ្ចេញមតិត្រីទៀតនឹងការជួបជុំត្រីទៀតនឹងការតវ៉ារិទ្ធសន្តិវិធីការដោះស្រាយមិនដឹងនឹងដើមនឹងបានរំលឹកលីមានប្រសិទ្ធភាពហើយទទួលយកបានទេបាទគ្រប់ករណីធ្វើហើយមានការជំនាញអំពីបច្ចុប្បន្នតែទេបើគាត់និយាយស្ដីពីរឿងបញ្ហាគោលស្នាបោះឆ្នោតតែគាត់អាចនិយាយដល់មានការប្រតិតែมันមានការទទួលនៅថាមិនដឹងអីផ្សេងៗដែរអត់ណានៅពេលគាត់ទៅរកតុលាការតើតុលាការបានដោះស្រាយបញ្ហានឹងឲ្យគាត់បានប្រកបដោយយុត្តិធម៌ដែរអត់អញ្ចឹងណាហើយពលរដ្ឋហើយតម្លាភាពតើជាពលរដ្ឋអាចគាត់ខ្វះពីបញ្ហាបោះឆ្នោតអញ្ចឹងមើលការអីណែរដ្ឋបោះឆ្នោតដំណើរការបោះឆ្នោតបានដែរអត់ដូចប្រទេសមួយចំនួននេះអានេះជាឧទាហរណ៍មួយចំនួនដែលខ្ញុំលើកឡើងតពន់នឹងគុណភាពដែលយើងគួរតែជំនាញនៃការអនុវត្តជាជាងដែលយើងសេនៃការពីឬក៏ខ្លែងនៅចលនាតផ្សេងក្នុងការនេះការពីនៅការអនុវត្តរបស់យើងអញ្ចឹងណាបាទអរគុណលោករដ្ឋថាជំវិញបញ្ហានេះពាក្យពីម៉ាត់សំកាត់ប្រសាលោករដ្ឋថានឹងពាក្យពីម៉ាត់ដែលអ្នករីកាវិស័យអង្គការសហវិជាតិលើកយកមកធ្វើជាណាំណាងឲ្យមានការជជែកវិញនេះគឺរឿងបញ្ហាបរិមាណគុណភាពនឹងឯងហើយតើតើបរិមាណនេះរដ្ឋាភិបាលឬក៏មន្ត្រីរដ្ឋាភិបាលកម្ពុជាតែងតែលើកយកតួលេខសំខាន់ៗមួយចំនួនជាពិសេសដូចក្នុងការចូលរួមការបោះឆ្នោតការខ្លាំមើលការបោះឆ្នោតនេះជាដើមមានអ្នកអង្កេតការការបោះឆ្នោតជាតិនិងអន្តរជាតិនោះដោយលើកយកតួលេខមួយចំនួនមកដាក់ក៏ប៉ុន្តែទោះយ៉ាងណាយើងដឹងដល់ជាបរិមាណហ្នឹងគឺពុំមានឡើយគុណភាពហ្នឹងគឺដោយសារតែអ្នកសង្កេតការអន្តរជាតិមួយចំនួនដែលរដ្ឋាភិបាលអះអាងនោះគឺភាគច្រើនគឺជាអ្នកសង្កេតការបែបអាចកំបាំងឬ7 8បង្កើតឡើងតែមួយផ្លែតចិត្តរបស់ឆ្នោតនៅកម្ពុជាហើយក៏ចប់ទៅហើយអ្នកទាំងនោះច្រើនតែទទួលបានការគាំទ្រពីរដ្ឋាភិបាលកម្ពុជាគណៈដែលអ្នកសង្កេតការការបោះឆ្នោតអន្តរជាតិឬក៏ឯករាជ្យមកខ្លំមើលនោះគឺពុំមានឡើយជាពិសេសពីសំណាក់អង្គការសហជីវជាតិពីប្រទេសនិយមប្រជាធិបតេយ្យមួយចំនួនពីសហរដ្ឋអាមេរិកសហភាពអឺរ៉ុបឬក៏ប្រទេសជប៉ុនហ្នឹងគឺគ្មានការដាក់អ្នកសង្កេតការនៅកម្ពុជាឡើយនេះជាចំណុចដែលគេមិនចង់មកពាក់ព័ន្ធនៅក្នុងការបោះឆ្នោតនៅកម្ពុជាឬក៏ធ្វើការវិនិច្ឆ័យពីការបោះឆ្នោតដោយសារតែវានៅឆ្ងាយពីការបោះឆ្នោតមួយដែលអាចទទួលយកបានឬក៏ជាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នោះបាទយើងបញ្ចប់រឿងរ៉ាវនៃការបោះឆ្នោតនេះបញ្ហានៃការបោះឆ្នោតត្រឹមនេះហើយយើងងាកមករកចំណុចទី2បាទចំណុចទី2គឺតកតងនឹងសិទ្ធិសេរីភាពនៃការបញ្ចេញមតិហ្នឹងគឺសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយហ្នឹងអ្នករីកាផ្សេងរបស់អង្គការសហប្រជាជាតិលោកវីតិនមុនតបននៅតែមានតម្លៃថានៅមានការរដ្ឋបិទខ្លាំងនៅឡើយគឺចាប់តាំងពីឆ្នាំ2023បើទោះបីជាមានការដូរក្បាលម៉ាស៊ីននៃថ្នាក់ដឹកនាំរដ្ឋាភិបាលពីចំនួនចាស់មួយចំនួនមកចំនួនថ្មីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏ដោយលោកថាលំហស្ក្តីសង្ឃឹមនៃការបើកឲ្យមានសេរីភាពលើលំហសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនៅតែរដ្ឋបិទគឺលោកក៏សម្គាល់ថាជាការគួរឲ្យសោកស្ដាយភាសារបស់លោកគឺថាជាការគួរឲ្យសោកស្ដាយរឿងរ៉ាវនៃការធ្វើឲ្យមានសេរីភាពឡើងវិញទៅលើសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនៅតែពុំកើតមានឡើងដដែលអររយៈពេលជិត1ឆ្នាំមកនេះជាពិសេសគឺមានការចាប់ចងសកម្មជនគណៈបណ្ឌនយោបាយឬក៏សកម្មជនការពារសិទ្ធិមនុស្សសកម្មជនបរិស្ថានអីជាដើមសូម្បីតែក្នុងអំឡុងពេលដែលលោកមកបំពេញទស្សនកិច្ចនេះក៏ដោយបេសកកម្មនេះក៏ដោយបាទត្រង់កន្លែងនេះគ្នាមួយដែលលោកបានលើកឡើងហ្នឹងគឺលោកថាស្ទើរតែខ្លាចតែជារូបមន្តទៅហើយដែលមន្ត្រីរដ្ឋាភិបាលយកមកអះអាងនៅមុខអង្គការសហជីវជាតិវិញថាអ្វីដែលខ្លួនធ្វើហ្នឹងគឺដើម្បីនីតិរដ្ឋគឺ
ការគ្រប់ច្បាប់យកច្បាប់ជាធំហើយគឺដើម្បីធ្វើឡើងគឺស្របតាមច្បាប់ជាតិបាទក៏ប៉ុន្តែអ្វីដែលលោកអ្នករីកាផ្សេងអង្គការសហប្រជាជាតិចង់ឃើញគឺចង់ឃើញឲ្យរដ្ឋាភិបាលផ្លាស់ប្ដូរអាជំហរហ្នឹងពីការថាអ្វីៗគឺផ្អែកតាមការស្របតាមច្បាប់ជាតិហ្នឹងគឺលោកចង់ឃើញឲ្យថាធ្វើឡើងស្របតាមច្បាប់ជាតិតែផ្អែកលើអនុលោមតាមច្បាប់អន្តរជាតិបាទត្រង់ចំណុចនេះខ្ញុំចង់ឲ្យលោកយិនមីលីពន្យល់បន្តិចមើលថាតើហេតុអ្វីបានច្បាប់ជាតិហ្នឹងគេមិនអាចទទួលយកបានបាទលោកយិនមីលីសូមបើកសៀវភៅសម្បើកម៉ៃផងបាទខ្ញុំចេះតែបិទទៅហើយផ្លិចបាទបាទអញ្ចឹងវាតកតងទៅនឹងទឹកទឹកច្បាប់បាទហើយច្បាប់នៅក្នុងសង្គមប្រជាធិបតេយ្យដូចជាប្រទេសយើងក៏ត្រូវតែអនុលោមទៅតាមបទដ្ឋានគតិយុត្តរបស់សិទ្ធិមនុស្សដែរហើយកាលណាយើងនិយាយទឹកទឹកច្បាប់យើងអត់អាចនិយាយពីទឹកទឹកច្បាប់ជាតិបានទេកម្ពុជាបានជារដ្ឋហត្ថលេខីច្រើនណាស់នៃកិច្ចការសញ្ញាប្រតិសញ្ញាបាទសេចក្តីថ្លែងការណ៍អន្តរជាតិបាទអញ្ចឹងយើងយកទឹកទឹកច្បាប់ជាតិមួយមកនិយាយយើងអត់អាចនិយាយបានទេបាទតែយើងកុំទទួលយកកុំចុះហត្ថលេខាទៅលើច្បាប់អន្តរជាតិកាលណាយើងចុះហត្ថលេខាលើច្បាប់អន្តរជាតិយើងជាប់កាតព្វកិច្ចហើយបាទខ្ញុំបានឃើញខាងរដ្ឋាភិបាលលើកដែរមេត្តា19បាទសេចក្តីថ្លែងការណ៍20 21ពាក់ព័ន្ធនឹងការប្រជុំ20ពាក់ព័ន្ធនឹងការរដ្ឋបတ်ខ្ញុំសូមជាឱកាសលើកពីទឹកទឹកច្បាប់នៅក្នុងការអសេរីភាពបច្ចេកមតិនេះគឺវាសំខាន់ណាស់បាទសំខាន់ណាស់ទាំងគណៈកម្មការសិទ្ធិមនុស្សក៏ទទួលស្គាល់ថាសំខាន់ដែរក៏ហើយរដ្ឋាភិបាលនឹងលើកក៏មានការលំបាកនៅក្នុងសេរីភាពបច្ចេកមតិនឹងដែរបាទហើយប្រជាពលរដ្ឋក៏ត្រូវការសេរីភាពបច្ចេកមតិនឹងដែរដល់ចឹងទៅប៉ះគ្នាប៉ះគ្នាតែនៅក្នុងកត្តាច្បាប់អន្តរជាតិក៏គេឲ្យរដ្ឋបတ်ដែរតែគេមានមូលហេតុច្បាស់លាស់អញ្ចឹងរដ្ឋាភិបាលដែលចង់រដ្ឋបတ်ត្រូវមានមូលហេតុទី1ត្រូវមានច្បាប់ត្រូវមានច្បាប់អញ្ចឹងច្បាប់នឹងត្រូវចែងឲ្យច្បាស់ចែងឲ្យច្បាស់បើពាក់ព័ន្ធនឹងការរឹតបន្តឹងការនិយាយរបៀបណាដែលរដ្ឋាភិបាលត្រូវធ្វើការរឹតបន្តឹងចែងឲ្យច្បាស់អំពីនឹងទី2និយាយអំពីការគោលការណ៍ច្បាប់នឹងដែលធ្វើឲ្យរឹតបន្តឹងនោះគឺគេនិយាយអំពីពីរចំណុចដែលធ្វើឲ្យរឹតបន្តឹងតាមច្បាប់នឹងវាពាក់ព័ន្ធទៅនឹងកិច្ចយុទ្ធរបស់បុគ្គលពាក់ព័ន្ធទៅនឹងសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈអាចបញ្យល់ឲ្យច្បាស់ផងអសន្តិសុខឬក៏សណ្ដាប់ធ្នាប់សាធារណៈបញ្យល់ឲ្យច្បាស់ស្អីខ្លះទៅដើម្បីឲ្យអ្នកអនុវត្តឲ្យអ្នកគ្រប់នឹងងាយងាយយល់ងាយយល់ហើយពាក់ព័ន្ធទៅនឹងរឿងរឿងបុគ្គលពាក់ព័ន្ធនឹងរឿងកិត្តិយសនេះនៅក្នុងគោលការណ៍ប្រជាធិបតេយ្យគឺគេអត់ទេគេអត់បដោតទៅលើមន្ត្រីសាធារណៈនេះឬអ្នកដឹកនាំធំធំទេបាទជាងថាចុះមន្ត្រីសាធារណៈឬក៏អ្នកទទួលខុសត្រូវធំធំហ្នឹងគាត់មិនមែនជាមនុស្សទេអីមិនមែនជាគាត់ជាមនុស្សប៉ុន្តែគាត់ជាអ្នកណាគាត់ជាអ្នកទទួលខុសត្រូវលើអាយុជីវិតប្រទេសជាតិចុះការទទួលខុសត្រូវរបស់គាត់ធំណាស់ប្រជាពលរដ្ឋជាម្ចាស់អំណាចជាម្ចាស់ជោគវាសនានៃប្រទេសជាតិរបស់ខ្លួនចឹងប្រជាពលរដ្ឋគាត់តាមដានគាត់ត្រូវតែបញ្ចេញមតិហ្នឹងអញ្ចឹងអាច្បាប់ហ្នឹងនៅគោលការណ៍វិជាតបតៃមិនគ្រប់គ្រងទៅដល់មន្ត្រីសាធារណៈធំធំទេគឺការពៀតបែបបុគ្គលឯកជននេះដូចជាប្រជាពលរដ្ឋយើងអត់អាចទៅនិយាយប៉ះពាល់គាត់បានទេតែរដ្ឋាភិបាលប្រជាពលរដ្ឋតែនិយាយបានព្រោះលោកជាអ្នកទទួលខុសត្រូវខ្លាំងណាស់ចំពោះអាយុជីវិតនៃប្រជាជាតិចឹងបានមានគ្នាមួយថាមុននឹងខ្លាចខ្លួនទៅជាមន្ត្រីសាធារណៈសូមតាំងចិត្តឲ្យសូមបើកចំហឲ្យនៅទទួលយកនៃការរិះគន់នេះកតាច្បាស់ប៉ុន្តែនៅក្នុងការបញ្យល់របស់គណៈកម្មការលេខ34គណៈកម្មការសិទ្ធិមនុស្សគឺបាននិយាយច្បាស់ណាស់គឺប្រាពាក2គឺភាពចាំបាច់និងសមាមាត្រខ្ញុំចង់យកភាពចំណុច2ហ្នឹងខ្ញុំមកបកស្រាយបើសិនខ្ញុំមកតែសង្ខេបបាទតែថាយើងជិតអស់ពេលហើយបាទខ្ញុំចង់និយាយភាពចាំបាច់ឧទាហរណ៍ថាបើគាត់និយាយថាឧទាហរណ៍គាត់និយាយថាឥឡូវបើមិនទិញថ្ងៃខ្ញុំទេចាំបាច់ខ្ញុំបេះទៅហើយអញ្ចឹងគាត់និយាយប៉ុណ្ណឹងយើងចោតគាត់ពីបាត់ខ្ញុំចាំបាច់ទេចាក់វិធានការបាទហើយវិធានការដែលយើងចាំបាច់វាសមាមាត្រទេឧទាហរណ៍យកគាត់មកដាក់ពន្ធនាគារជាង10ខែអញ្ចឹងទៅបាទតើវាសមាមាត្រអត់ចាំបានជើងចង់កណៃលោកយមលីលើកឡើងពីភាពសមាមាត្រនេះយើងឃើញហើយអ្នកនយោបាយខ្មែរមួយចំនួនជាពិសេសគណៈបពប្រឆាំងចុងក្រោយគឺកណៃលោកទាវអណុលហ្នឹងគ្រាន់តែលោករិះគន់រឿងរដ្ឋបាលលំហសិទ្ធិសេរីភាពនយោបាយសិទ្ធិពលរដ្ឋហើយនឹងរឿងធ្លាក់ចុះដណ្ដាបជាតិតៃក្រោមអាណត្តិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតហ្នឹងលោកត្រូវការរងនការបន្តឹងហើយកាត់ទោស5ទៀតទោសឲ្យលោកហ្នឹងត្រូវសងជំងឺចិនដល់តែ $150,000 អាមេរិកហ្នឹងក៏ប៉ុន្តែយើងឃើញអ្នករីកកម្មសេអង្គការសាភជាតិលោករិះគន់ច្បាស់កាន់តែខ្លាំងរឿងរដ្ឋបាលសិទ្ធិសេរីភាពនយោបាយសិទ្ធិពលរដ្ឋហើយនឹងធ្លាក់ចុះដណ្ដាបជាតិតៃនេះរដ្ឋាភិបាលកម្ពុជាមិនហ៊ានប្តឹងលោកតាក់ទងនឹងបទបរិហាកេទៅតុលាការទេបាទបាទជាចុងក្រោយខ្ញុំចង់បានចំណាប់អារម្មណ៍ពីលោករស់សថាវិញម្ដងជុំវិញអ្វីដែលជាអនុសាសន៍របស់អ្នករីកាផ្សេងអង្គការសហជីវជាតិលោកនៅតែសង្ឃឹមថានឹងមានការកែប្រែដោយវិជ្ជមានក៏ប៉ុន្តែលោកប្រមានឲ្យថាការកែប្រែជាវិជ្ជមានណាមួយអាចកើតមានឡើងគឺអាស្រ័យលើការបើកចិត្តបើកគំនិតឲ្យបានទូលំទូលាយរបស់រដ្ឋាភិបាលថ្មីក្រុមមេដឹកនាំនឹងគឺធ្វើយ៉ាងណាបើកផ្នែកគំនិតទទួលយកឲ្យមានភាពពហុចម្រុះឬក៏ជាវិងនៅអ្វីមួយដែលលោកវិទិនមន្តបនប្រាភាសាថាmonopolize មានន័យថាផ្ដាច់មុខគ្រប់គ្រងផ្ដាច់មុខតែខ្លួនឯងគឺឈានទៅរកការគ្រប់គ្រងបែបមិនផ្ដាច់មុខគឺអនុញ្ញាតឲ្យមានភាពចម្រុះសម្បូរបែបពីភាគីពាក់ព័ន្ធបាទសូមដល់ក្រោយលោករដ្ឋថាមានប្រសាសន៍ដល់ក្រោយមួយកន្លះវិនាទីនេះចុងក្រោយសូមអធិស្ឋានបាទនៅក្នុងប្រទេសដែលជាប្រទេសដែល
mình cả chuyên lương tập bán lúc ra đại dương tập thua score tour đi ti là bậc phụ quạt trang rập báo trang về ảnh chân chúng ta cùng sử vân nâng lại tu sinh cho tiền và nâng chỉ bảo thì phải xét chính thức chỉ bảo và ai chúng còn là trong tiên chúng tôi tầm khăn thả đảm bảo ở miền để thả ở miền sản được kiệm ở miền được kiệm ngọc ngạt đảm bảo miền cả đừng tinh chất kiệm chỉ bảo thì thả miền tài ca có rút chất nô tề của ta đi tam làm được tha làm bọc xây phanh ca ông ca sản kiệm xây thì sản nô thì sản cỏ lấy cứ ba mươi triệu bán nào và sân chia rập hai ba này bắt tiền làm mũi mình chọn anh miền cả tàu ba treo vừa cả rút chất nô bàn pinh linh và tại ca mình rút chất nô tề để vừa miền cả tàu ba hơi phanh hà đi រដ្ឋាភិបាលណាមួយមិនគួរបន្ទោសប្រជាប្រដ្ឋខ្លួនឯងទៅលើការតវងរបស់កម្មបញ្ជាក្នុងវិមួយបញ្ហាបរិស្ថានបញ្ហាទីផ្លូវជាទីបាទយើងត្រូវមើលពីទីទាំងសងខាងបាទអញ្ចឹងអ្នកតវ៉ាទាំងអាជ្ញាធរទាំងអ្នកពាក់ព័ន្ធបាទយើងឃើញប្រទេសជិតខាងដូចវៀតណាមដូចថៃឡែនអីគេបានសេរីភាពឲ្យកម្មជាក្រោមប្រើប្រាស់ហើយនៅផ្នែកសេរីអនុវត្តបាទអរគុណលោករដ្ឋាភិបាលលោកយិនមីលីដែលថាយើងអស់ពេលទៅហើយយើងស្លេះគ្ន
កិច្ចពិភាក្សាយើងត្រឹមនេះសិនហើយយើងនឹងងាកមកជួបគ្នាជាថ្មីម្ដងទៀតនៅពេលក្រោយបើសិនបើមានឱកាសបាទសម្រាប់ពេលនេះខ្ញុំបាទសូមជម្រាបលាលោកទាំងពីរជូនពរសុខភាពល្អបាទអរគុណបាទលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រី